ានលោកយាយមានកង្វល់អីថ្ងៃនេះមានតែវាដីខ្ញុំលោកគ្រូដីលោកយាយយ៉ាងម៉េចដីវានិយាយតែញខ្ញុំប៉ុន្តែវាអត់ឲ្យលុយខ្ញុំហើយវាថាយកខ្ញុំនៅជាមួយហើយលុយថ្លៃដីក៏មិនឲ្យហើយជាពាក់ខ្ញុំមាសមកតលឹង3ជីលុយ50អស់លុយ6លាន55ម៉ឺនក៏អត់សងទាំងអស់ឡូវខ្ញុំសុំយកដីខ្ញុំវិញអត់ឲ្យលុយខ្ញុំចង់ចង់ជំរាបសួរលោកយាយថាដីហ្នឹងកូនណែលោកយាយលក់ឲ្យកូនណែចាកូនបកើតកូនវានិយាយតិញកូនបកើតកូនបកើតប៉ុន្តែលោកយាយបានផ្ទេរឈ្មោះឲ្យនៅអត់លោកយាយបានផ្ទេរឈ្មោះហ្នឹងទៅឲ្យកូនឲ្យនៅនៅនៅចាគ្រាន់តែនិយាយទេហីគ្រាន់តែនិយាយហីវាថាវាគ្មានឲ្យលុយខ្ញុំនិយាយតែតិញតិញវាលុយអត់ឲ្យខ្ញុំហើយឡូវខ្ញុំអត់សុខចិត្តទេខ្ញុំសុំយកដីខ្ញុំវិញអូកាលពេលហ្នឹងលោកយាយនិយាយតែមាត់ទេជាមួយកូនថាដីហ្នឹងលក់ចាប៉ុន្តែដល់ពេលថាលក់ហើយលុយក៏គេមិនឃើញឲ្យចាអញ្ចឹងលោកយាយមកសុំយកដីហ្នឹងវិញចាខ្ញុំប៉ុន្តែឥឡូវដីហ្នឹងចង់ជំរាបសួរលោកយាយថាឈ្មោះអ្នកណាឈ្មោះហ្នឹងវាយកទៅធ្វើប្លង់ធ្វើអីខ្ញុំអត់ដឹងទៅធ្វើប្លង់ប្លង់អត់ដឹងចាខ្ញុំអត់តែច្បាប់ដីហ្នឹងឈ្មោះដើមបំផុតឈ្មោះអ្នកណាដីខ្ញុំបាទចាឈ្មោះលោកយាយចាឈ្មោះលោកយាយដល់ពេលលោកយាយគាត់និយាយលក់អត់តាន់ប្រដិតមេដៃផងអត់តាន់ឲ្យលុយផងទៅធ្វើប្លង់ទៅធ្វើប្លង់ហើយតែលោកយាយមានបានប្រដិតមេដៃប្រគល់ឲ្យគេទេកាលនោះអត់ទេណាអត់ទេអត់ទេប៉ុន្តែស្រាប់មានប្លង់ចេញមកចាខ្ញុំអត់ដឹងផងខ្ញុំលឺថាប្លង់ចេញប្លង់ចេញចាខ្ញុំអត់ដឹងអត់ដឹងវាទៅធ្វើអត់ដឹងទាំងអស់ឥឡូវចេះអាញាធោបកានសុខាអឺស្រាវជ្រាវទៅសូយ៉ាដីមើលតើចំណុចដីលោកយាយហ្នឹងតើមានអញ្ចឹងមែនទេមានបានធ្វើប្លង់ទៅឲ្យឈ្មោះកូនមែនទេដែលគាត់មិនទាន់បានប្រដិតមេដាយឲ្យនោះណាអញ្ចឹងចង់ជំរាបជូនលោកយាយណាខ្ញុំសួរបញ្ជាក់ដើម្បីខ្ញុំសួរគិតដីហ្នឹងលោកយាយគ្រាន់តែមានប្រសាសន៍ថាលក់ឲ្យកូនទេចាប៉ុន្តែកូនលោកយាយអត់ទាន់បានប្រគល់លុយជូនលោកយាយទេអត់បាទហើយដីនឹងក៏លោកយាយមិនទាន់បានផ្ដិតមេដៃផ្ទេរឈ្មោះឲ្យដែរនៅទាំងអស់នៅទៀតនៅទាំងអស់ចាបាទប៉ុន្តែដីលោកយាយនឹងពីមុនមកឈ្មោះដើមឯកសារដើមលោកយាយមាននៅទេតែនឹងវាយកទៅណាអស់ហើយលោកយាយឲ្យទៅគេដែរខ្ញុំអត់ឲ្យទេប៉ិនខ្ញុំម្ល៉េះដើរទៅបុណ្យតុកាងាកទៅមកវិញបាត់អូទាំងអស់លោកយាយគ្រាន់តែលោកយាយទៅដើរទៅបុណ្យទៅទៀនទៅមកវិញបាត់ឯកសារនឹងចាហើយក៏លេចលឺថាដីនឹងកូនលោកយាយបានធ្វើប្លង់ចាអញ្ចឹងអីចាប៉ុន្តែខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតលោកយាយតាំងពីនុងរហូតមកដល់ថ្ងៃនេះលោកយាយមានដែលគេយកកដាស់អីទៅឲ្យលោកយាយប៉ណ្ដិតមេដៃទេអត់ទេអត់តលតែសោះណាចាបានអញ្ចឹងលោកយាយបើសិនជាចុះមែនបើកូនលោកយាយបានយកដីនឹងធ្វើប្លង់ឈ្មោះកម្មសិទ្ធិខ្លួនហើយលោកយាយមិនបានប៉ណ្ដិតមេដៃប្រកាសជាក្មួយស្រីមានបញ្ហាបាត់ខ្លែងបាត់ខ្លែងណាលោកយាយណាចាអញ្ចឹងវាត្រូវមានទោសព្រោះបញ្ហាបាត់ខ្លែងខ្ញុំបានទីខ្ញុំបានអត់ដឹងវាអត់ខ្ញុំអត់ដឹងវាទៅខ្លោះឥឡូវនេះខ្ញុំចង់និយាយសួរលោកយាយថាថ្ងៃនេះលោកយាយមានកង្វល់មកសាលាខេត្តដើម្បីជួបខ្ញុំនេះប៉ឹងនេះតើលោកយាយមានកង្វល់ត្រឹមតែចង់បានដីវិញឬក៏ដីនឹងកូនលោកយាយលក់ទៅឲ្យគេទើបលោកយាយដឹងបញ្ហានឹងកើតឡើងខ្ញុំចង់បានដីវិញលោកយាយចង់បានដីវិញចាដីនឹងកំពុងប៉ុណ្ណាដីតូចដែរលោកទ្វីមានតែធំអីប៉ុណ្ណាដីនឹងខ្ញុំទុកសម្រាប់ខ្លួនខ្ញុំបាទម្នាក់ឯងលោកយាយមានកូនប្រមាណអ្នកខ្ញុំមានកូន4កូន4ចាកូន5ប៉ុន្តែស្លាប់មួយហើយចំនួន2ឆ្នាំប៉ុន្តែនៅក្នុងបន្ទុកលោកយាយរងថ្ងៃមានប្រមាណអ្នកខ្ញុំនៅតែម្នាក់ឯងនៅតែម្នាក់ឯងចាហើយកូនដែលបានយកដីពីរបស់លោកយាយនេះវាក៏អត់មាននៅជាមួយលោកយាយដែររងថ្ងៃវាអត់នៅទីវាចេះទៅវាទៅរស់ស៊ីទៅទោះបីទៅក៏វាមិនប្រាប់ខ្ញុំនៅក៏ទៅណាក៏វាមិនប្រាប់ខ្ញុំប៉ុន្តែពាក់ព័ន្ធជាមួយនឹងដីហ្នឹងលោកពេលដែលលោកយាយប្រាប់ហ្នឹងតើលោកយាយទៀមទាហ្នឹងតើគេថាម៉េចដែរហ្នឹងគេថាម៉េចឆ្លួរជាមួយខ្ញុំគេថាបើចង់បានដីហ្នឹងវិញឲ្យខ្ញុំណែអត់ថ្លៃផ្ទះឲ្យខ្ញុំបង់ថ្លៃផ្ទះឲ្យវាអញ្ចឹងចាខ្ញុំជួយលោកយាយបានតាន់ដីរបស់លោកយាយត្រូវតបានលោកយាយចាលោកយាយណាចាថ្ងៃនេះមានអាជ្ញាធរខាងនេះខ្ញុំគឺមានក្រុមប្រឹក្សាហើយនឹងការយល់ឲ្យពជាបរដ្ឋខាងនេះ
មានគណៈអភិបាលហើយនិងអភិបាលស្រុកហើយនិងមន្ត្រីជំនាញណាលោកយាយចាអឺសុខាឯណាសូយ៉ាដីមកដែរអឺអឺធាឯណាសូយ៉ាដីស្រុកទៅវិញចុះទៅត្រួតពិនិត្យមើលដីរបស់លោកយាយតាន់ត្រួតមើលឯកសារទាំងអស់តាន់ទេបើសិនជាមានស្នាមមេដាយលោកយាយធ្វើអំណោយឬក៏ផ្ដល់នៅដីនេះទៅឲ្យកូនគាត់ណាបើមានណាបាទត្រូវប្រាប់មកខ្ញុំវិញប្រាប់មកបងវិញដើម្បីបងសុំស្នាមមេដាយលោកយាយហើយនឹងស្នាមមេដាយដែលក្មួយស្រីដែលជាកូនស្រីកូនប្រុសលោកយាយស្រីកូនស្រីរបស់លោកយាយហ្នឹងដែលផ្ដិតនៅក្នុងឯកសារហ្នឹងយកមកធ្វើកសោតវិច័យតើណាអាបើធ្វើកសោតវិច័យទៅពិតជាស្នាមមេដាយរបស់លោកយាយមែនអាហ្នឹងចាំយឹកគិតទៀតតើណាតែបើមិនមែនស្នាមមេដាយរបស់លោកយាយទេគឺត្រូវឲ្យប្អូនស្រីនឹងទទួលខុសត្រូវតាមច្បាប់ទី1ហើយបើមិនដូច្នោះទេត្រូវមកសុំទោសសុំពៃពីលោកយាយហើយត្រូវផ្ដិតមេដាយបកុលដីនឹងមកឲ្យលោកយាយវិញបើសិនជាបានធ្វើប្លង់រួចតាន់អើហើយបើការស្រាវជ្រាវតើពេលនោះតើជំនាញមួយណាដែលទៅធ្វើការងារនេះដោយមិនតាមនីតិវិធីតាន់ត្រូវធ្វើកំណត់ហេតុមួយឲ្យបងពេលនោះអ្នកណាអ្នកជាប់តលេខាអ្នកណាដែលបំពេញទៅលើលិខិតស្នាមទៅលើពេវទាំងអស់នោះតាន់ណាបាទអញ្ចឹងដីនឹងត្រូវបកលជូនលោកយាយវិញតាន់នឹងអញ្ចឹងដីនេះលោកយាយកុំរំអីខ្ញុំនឹងត្រូវផ្ដល់ជូនលោកយាយវិញតាន់លោកយាយចា៎ហើយនឹងខ្ញុំឲ្យជំនាញស្រាវជ្រាវអញ្ចឹងការងារនេះធ្វើក្នុងរយៈពេល7ថ្ងៃបានហើយសម្រាប់ជូនលោកយាយហើយទទួលបានតំណែងនៃការស្រាវជ្រាវរួចបើដីនោះតាន់ណាពិតជាកូននឹងបានធ្វើមែនអីមានស្នាមមេដៃមែនអានឹងត្រូវធ្វើតាមបងណែនាំតែបើដីនោះមិនទាន់មានណារៀបចំទៅតាមការងារច្បាប់ទេនៅអាបានទុននៅឡើយទេត្រូវរុញលោកយាយចូលទៅក្នុងលក្ខណៈប្លង់ប្រព័ន្ធធ្វើប្លង់រឹងជូនគាត់តែម្ដងហើយជំរាបសួរលោកយាយក្នុងកូន4នឹងគាត់ត្រូវធ្វើអំណោយឬក៏ផ្ទេរមរតកទៅឲ្យកូនណាស្រាញ់ទៅលោកយាយទេកុំឲ្យវាអស់ពុនពីម្ដាយទៅកូនគឺពុនសរោដែលជាពុនរបស់រាជរដ្ឋាភិបាលពុនរបស់សម្ដេចណាលោកយាយចា៎បាទអញ្ចឹងអានឹងការងារនឹងស្រាញ់លើលោកយាយចោះចា៎បាទអញ្ចឹងលោកយាយឈប់កង្វល់ទៅដីនេះគឺជានៅដីរបស់លោកយាយតដែលខ្ញុំឲ្យអាជ្ញាធររៀបចំជូនលោកយាយតនេះលោកយាយចាប៉ណ្ណឹងបានទេចាចូលលុយជិពាក់ខ្ញុំលោកលុយជិពាក់បើសិនជាគេអត់បានមកលោកយាយឲ្យខ្ញុំធ្វើបាច់ដោះកើតចាហ្នឹងខ្ញុំចាំអាជ្ញាធរត្រូវបញ្ចូលក្នុងរឿងហ្នឹងតនេះនៅពេលណាដែលក្មួយស្រីហ្នឹងមកតទល់ជាមួយនឹងផ្លូវច្បាប់ពាក់ព័ន្ធជាមួយនឹងការងារនេះអាជ្ញាធរត្រូវយកសំណុំរឿងនឹងការសំណុំពររបស់លោកយាយដោះមួយទៀតគឺពាក់ព័ន្ធជាមួយនឹងយកលុយគាត់ប្រមាណតលឹងនេះមកតលឹង 3G អើលុយ5ពីតលឹងហ៎ពីតលឹងហ៎លោកយាយហ៎មកតលឹង 3G លុយ6,550,000លុយនឹងថ្លៃអីលោកយាយខ្ចីខ្ចីខ្ចីទាំងអស់មាសក៏ខ្ចីមាសក៏ខ្ចីលុយក៏ខ្ចីចាវាចាយអស់ហើយហើយខ្ញុំនៅតែឯងម្នាក់គត់កំសត់អត់កំរអ្នកចិត្តខាងអើយកប៉ុន្តែខ្ញុំគិតថាផៃវាចាយអស់ហើយទេលោកយាយឥឡូវរងថ្ងៃក្មួយស្រីវាមានមុខរបរជាអីគេទៅរស់ស៊ីកំពង់សោទៅធ្វើការលោកយាយរស់ស៊ីវាមានមុខរបរខ្ញុំអត់មានមុខរបរអីទេខ្ញុំចាស់អញ្ចឹងលោកយាយរងថ្ងៃបានអីទទួលទានចោអ្នកចិត្តខាងឲ្យបន្តិចមកលោកយាយរងថ្ងៃមួយខែប្រសាងកអស់ប្រមាណគ្មានកំណត់ផងលោកគ្រូថោណាចាបញ្ចូលឈ្មោះលោកយាយមួយទៀតលោកយាយមកទទួលយកពីសាលាខេត្ត20គីឡូចាមួយខែណាចាខ្ញុំចាំលោកយាយចាបាទហើយលុយនោះលោកយាយកុំទាបវាផាយវាគ្មានទេមកទៅជូនពរជូនជ័យវាទៅផាយជីវិតអត់ហើយបានវារហូតចង់បានដីលោកយាយទៀតហ៎លោកគ្រូខ្ញុំជម្រាបជូនលោកយាយណាកូនបើសិនជាវាមានយើងរៀបចំឲ្យវាបានល្អមិនអីទេតែបើរៀបចំមិនបានល្អទោះជាយើងស្លាប់ក៏វាអុចធុកនៅតែហៅយើងមកជួយដែរខ្ញុំចៃឲ្យគ្រប់សពអស់ហើយនៅប៉ុណ្ណឹងខ្ញុំទុកការពារខ្លួនខ្ញុំឥឡូវចេះចោះឥឡូវចំពោះបញ្ហាដីនេះខ្ញុំគិតថាខ្ញុំតនីក្នុងនាមជាកូនម្នាក់ក្នុងគ្រួសារលោកយាយចោះមិនឲ្យបាត់ទេតាន់ចាហើយខ្ញុំនឹងឲ្យអាជ្ញាធរនឹងរៀបចំទៅលើផ្លូវច្បាប់ជូនលោកយាយទៅលើលក្ខណៈច្បាប់រឹងតែម្ដងណាលោកយាយណាចាបាទអញ្ចឹងអ្វីដែលខ្ញុំនិយាយនឹងលោកយាយអស់ចិត្តហើយនៅចាបាទអស់ចិត្តហើយបាទអញ្ចឹងតែលោកខ្ញុំឲ្យលោកយាយក្នុងរយៈពេលមួយសប្តាហ៍ទេអាជ្ញាធរត្រូវកោះហៅណាកោះហៅឲ្យទៅត្រួតពិនិត្យប័ណ្ណនឹងទាំងអស់ធាបងឯងប្រធានទីសុយាដីបញ្ជាទៅភូមិបាស្រុកតោះណាពិនិត្យមើលការងារនឹងហើយរៀបចំជូនលោកយាយឲ្យបានល្អណាលោកយាយចាហើយថ្ងៃនេះភាសាអីមុននឹងមកភាសាបបភាសាបបចាហើយលោកយាយមាន
បច្ច័យមកប្រហែលថ្ងៃនេះមានបច្ច័យត្រឹមតែមួយជីជួលអានេះកង់3មកអញ្ចឹងធនាជូនបច្ច័យ4លោកយាយ100,000ណាហើយអង្គជូនលោកយាយ30គីឡូទៅឲ្យច្រើនបន្តិចតន់ទឹកត្រីទឹកស្អីហើយមីណាហើយមានរបស់របរឲ្យហូបកើតជូនលោកយាយផងណានឹងកណាលោកយាយចាអញ្ចឹងសុំប៉ុណ្្នឹងចោះណាលោកយាយប៉ុណ្្នឹងប៉ុណ្្នឹងលោកយាយពេញចិត្តហើយនៅចាពេញហើយពេញចិត្តហើយបាទមិនដែរលោកយាយលោកតាបាទសោះអញ្ជើញចោះលោកយាយអញ្ជើញចោះបាទ